អូខេសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel KH Money Online អូខេថ្ងៃនេះខ្ញុំមានកម្មវិធីគេ promotion ថ្មីទៀតហើយដែលចង់ចែកមលេពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះភ្លាមនឹងទទួលបាន1ដុល្លារភ្លាមអូខេពីកម្មវិធីនឹងកម្មវិធីនឹងគឺកម្មវិធីដោយយើងហៅ TikTok ឬក៏ PassApp អញ្ចឹងណាអូខេហ្នឹងហើយគឺកម្មវិធីហ្នឹងតោះឥឡូវយើងកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់ Play Store ដើម្បីដំណើរកម្មវិធីនឹងតែម្ដងទៅអូខេនេះគឺ set e l o អូខេអញ្ចឹងអាច search ចូលទៅកាន់ Play Store search ក៏បានឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំក៏បានដែរអូខេខ្ញុំនឹងដាក់លេខ code ហើយនឹងដាក់ចុះឈ្មោះទាំងអស់គ្នាអូខេហ្នឹងហើយហើយមួយទៀតបើសិនជាអ្នកដែល comment នៅខាងក្រោមវីដេអូខ្ញុំមុនគេខ្ញុំនឹងដាក់លេខ code របស់គាត់ខ្ញុំអត់ទាន់ដាក់លេខ code ទេព្រោះនេះខ្ញុំចាំមើលថាអ្នកបងប្អូនណាដែល comment បានមុនគេនឹងខ្ញុំដាក់លេខ code គាត់មុនគេអ្នកមកមុននឹងបានមុនអ្នកមកក្រោយគឺអត់ទេដាក់បានតែម្ដងទេអូខេហ្នឹងហើយតោះឥឡូវយើងកុំឲ្យខាត់ពេលយូរយើងចូលទៅក្នុងកម្មវិធីនឹងតែម្ដងទៅយើងចុចតាមគេមកអូខេហើយឥឡូវនេះដាក់លេខទូរស័ព្ទមកហើយយើងចុចអាខ្មៅខ្មៅនេះមកហើយយើងដាក់ឈ្មោះមកអូខេឥឡូវខ្ញុំដាក់ឈ្មោះចឹងហើយឡាយ Gmail នេះយើងបាច់ដាក់ក៏បានដែរអូខេនេះយើងដាក់ឈ្មោះចឹងមកដាក់ឈ្មោះតាមដាក់ឈ្មោះអីដាក់អត់បញ្ហាទេហើយ Gmail នេះរំលងចោលខ្វាយមកអូខេចុចពាក្យខាងក្រោមនឹងមកហើយយើងចាំកូដគេមកតានេះគេផ្សាយមកអូខេឥឡូវចាំទៀតគេផ្សាយអូខេយើងវាយតាមនឹងតើអូខេអញ្ចឹងវាលោតចូលហ្នឹងហើយគឺងាយស្រួលទេហើយហ្នឹងតែយើងសំខាន់គឺយើងកុំថយតថយគឺវាបាក់ចុះឈ្មោះអញ្ចឹងលេខទូរស័ព្ទមួយចុះឈ្មោះបានតែម្ដងទេអូខេហ្នឹងហើយអញ្ចឹងយើងចូលមកលើ account របស់យើងមកយើងចុចកន្លែងមើលទៅនេះការប្រម៉ូសិនដើម្បីទទួលបានកាតអូខេអញ្ចឹងបើសិនជាយើងណែនាំសមាជិក5នាក់យើងនឹងទទួលបាន1ដុល្លារបើសិនជាយើងណែនាំបានណាអូខេបើសិនជាយើងឲ្យគេដាក់បានលេខកូដយើងបាន5ដងគឺយើងបាន1ដុល្លារសំទោសអូខេនេះគឺជាលេខកូដរបស់ខ្ញុំ12576អូខេនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាដាក់យ៉ាងហោចចុចលេខសញ្ញាបុកនេះសញ្ញាបុកខាងលើនេះនឹងតើរសារនេះគឺជាលេខកូដរបស់ខ្ញុំហើយនេះគឺខ្ញុំចាំដែលអ្នកខមមិននៅខាងក្រោមវីដេអូមួយហ្នឹងគឺខ្ញុំនឹងដាក់លេខកូដគាត់តែម្ដងអូខេហ្នឹងហើយហើយកន្លែងនេះគឺកន្លែងមើលការប្រម៉ូសិនរបស់គេហ្នឹងហើយហើយយើងអាចហៅ PassApp ឡានឬក៏អាចដើរទិញរបស់របរតាមហ្នឹងហើយគឺនេះគឺជាការប្រម៉ូសិនភាគរយអូខេនិយាយទៅណែនាំម្នាក់គឺយើងនឹងទទួលបាន20 point អូខេតែបើយើងណែនាំ5អ្នកគឺបាន1ដុល្លារអូខេហ្នឹងហើយគឺកម្មវិធីហ្នឹងគឺ promotion សម្រាប់ឱកាសបុណ្យអុំទូក
យើងតែម្ដងអូខេហ្នឹងហើយគឺវីដេអូមួយនេះក៏អត់មានច្រើនដែរសម្រាប់ការចែកលេខពុកម៉ែបងប្អូនទាំងអស់គ្នាជាមួយនឹងការប្រម៉ូសិនជាមួយនឹងកម្មវិធីដែលថ្មីថ្មីអូខេខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកលេខអូខេបើសិនជាវីដេអូមួយនេះអត់យល់ត្រង់ណាអាចខមមិននឹងខាងក្រោមបានឬក៏អាចឆាតទៅ Facebook ខ្ញុំតែម្ដងក៏បានដែរអូខេហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាមានកំហុសខុសឆ្គងអ្វីណាសូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាផងអូខេហ្នឹងហើយជួបគ្នានៅវីដេអូថ្មី